រាយពតបដិមាកម្ពស់108ម៉ែត្រនៅលើភ្នំបកូនឹងក្លាយជាមច្ឆមដលទេស្ចរសាសនាដ៏ធំនៅលើពិភពលោក រដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់អៃដាំជាសុផារាបានលើកឡើងថាព្រះពុទ្ធបដិមាលើកំពូលភ្នំបូកគោនឹងក្លាយជាមជ្ឈមណ្ឌលទេចរសាសនាដ៏ធំនៅកម្ពុជានិងនៅលើពិភពលោកដែលអាចទាក់ទាញភ្ញៀវទេសចររាប់ម៉ឺននាក់ទៅកំសាន្តក្រោយសាងសង់រួចសារព័ត៌មាននៅក្នុងស្រុកបានដកស្រង់ប្រាសះរបស់អៃដាំជាសុផារាក្នុងពិធីបើកការដ្ឋានសាងសង់ព្រះពុទ្ធបដិមាកំពស់108ម៉ែត្រនៅព្រឹកថ្ងៃទី4 ខែមករាឆ្នាំ2023ទន្ទឹមនឹងការអភិវឌ្ឍលើភ្នំបកូក្រមហ៊ុនសុខាបានយកចិត្តទុកដាក់លើវិស័យជំនឿសាសនាដែលជាវត្តធរទំនៀមទម្លាប់ប្រពៃណីដ៏ផូរផង់របស់ប្រជាពលរដ្ឋខ្មែរយូរលងណាស់មកហើយលោកបានឲ្យដឹងថាការបដិបដិមសាងសង់ព្រះពុទ្ធបដិមាដ៏ធំមួយអង្គនៅលើខ្នងភ្នំបកូនេះដើម្បីជាទីសក្ការៈសម្រាប់ពុទ្ធសាសនាប្រណិបត្តិធောអ៊ូទិសសំសិក្តីសុខសន្តិភាពសិក្តីចម្រើនរុងរឿង លើពីនេះព្រះពុទ្ធបដិមាដែលសាងសង់នេះមានកម្ពស់ខ្ពស់ជាងគេក្នុងព្រះរាជាណាចក្រកម្ពុជាហើយស្ថិតនៅក្នុងចំណោមព្រះពុទ្ធបដិមាដ៏ខ្ពស់ខ្ពស់នៅលើពិភពលោកផងដែរលោកមានប្រសាទាខ្ញុំសូមថ្លែងអំណរគុណដល់សុខាអូតាល់ដែលបានរួមចំណែកយ៉ាងសកម្មនៅក្នុងការអភិវឌ្ឍតំបន់រមណីយដ្ឋានបូកគោនិងបានប្ដួយបដានសាងសង់ព្រះពុទ្ធបដិមានេះឡើងដែលនឹងក្លាយទៅជាមជ្ឈមណ្ឌលទេសចរព្រះពុទ្ធសាសនាដ៏ធំ មួយនៅព្រះរាជាណាចក្រកម្ពុជានិងពិភពលោកគួរបញ្ជាក់ដែរថាព្រះពុទ្ធបដិមានេះសាងសង់នៅលើខ្នងភ្នំបូកូដែលមានកម្ពស់962ម៉ែត្រពីផ្ទៃសមុទ្រក្នុងភូមិសាស្រ្តវិលស្រែ500និងអូសានជាតិព្រះមនីវងបូកូដោយសាងសង់ពីបេតុងអាមេមានពលាមាសដោយគម្រោងសាងសង់នេះចំណាយថវិកាប្រមាណ30លានដុល្លារអាមេរិកក្នុងប្រើរយៈពេល4ឆ្នាំដើម្បីបញ្ចប់ សម្ដងមិនមែនក្រ োন តែជាលំនើឋានដល់កาะក្ដៅប៉ុណ្ណោះទេតែជាទីកន្លែងដែលអាចសម្រាប់លំហែរំសាយរាល់ទុកកង្វល់អារម្មណ៍ស្មុកស្មាញបន្ទော်ពីការនឿយហត់ពេញមួយថ្ងៃគឺជាទីឋានពោរពេញដោយសេចក្ដីសុខសុភមង្គលជានិរន្តរ៍